បាទសូមជម្រាបសួរដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់សិភោកិច្ចការជំពូកទី11ជាមួយគ្នានៅក្នុងសប្តាហ៍នេះលោកអ្នកបងប្អូនត្រៀមហើយនៅបើត្រៀមហើយសូមមេត្តាខមមិននៅខាងក្រោមថារួចហើយបាទឬក៏ឲ្យសញ្ញាមេដៃបាទជាសញ្ញាថារួចហើយហើយត្រៀមទទួលយកព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាព្រះបន្ទូលដ៏មានរធានុភាពអាមែនហើយសេចក្តីអធិដ្ឋានរបស់ខ្ញុំជូនលោកអ្នកបងប្អូននៅថ្ងៃនេះគឺលោកអ្នកបងប្អូននឹងទទួលព្រះបន្ទូលព្រះអង្គដែលផ្ដល់ជីវិតផ្ដល់កម្លាំង ដល់សេចក្តីសង្ឃឹមទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងសភាកិច្ចការជុំពុកទី11ជាអ្វីដែលបានកាត់ឡើងបន្ទាប់ពីជុំពុកទី10ហើយអ្វីដែលបានកាត់ឡើងនៅក្នុងជុំពុកទី10នោះគឺព្រះជាម្ចាស់បានប្រើលោកពេត្រុសដើម្បីឲ្យនាំដំណឹងល្អដែលនាំទៅដល់សាសតីឲ្យគេបានទទួលការសង្គ្រោះ ហើយនៅពេលដែលគាត់បានទទួលផ្ទះបស់គេគាត់បានឃើញកិច្ចការជាច្រើនដែលព្រះអង្គបានធ្វើហើយគាត់ពិតជារំភើបព្រោះគាត់ចាប់ដຳស្វែងយល់ថាព្រះជាម្ចាស់មានគម្រោងផែនការដ៏អស្ចារ្យសម្រាប់ដល់សាសតីដែរការសង្គ្រោះគឺមិនមែនគ្រាន់តែសម្រាប់ជនជាតិយូដាប៉ុណ្ណោះទេហើយនេះគឺជាအဝေးមួយដែលពួកគេអត់យល់ការពីក្រុមជំនុំដំបូងដំបូងត្រូវបានកាត់ឡើងនៅក្នុងខទី1បានចែងថាអញ្ចេះក្រុមសဝက်នឹងบอกបងប្អូននៅស្រុកយូដា ឮដំណឹងថាសាសដិតីបានទទួលព្រះបន្ទូលព្រះជាម្ចាស់ដែរការលោកពេត្រុសឡើងទៅដល់ក្រុងយេរូសាឡិមវិញអ្នកជឿដែលជាសាសយូដានំគ្នារិះគន់លោកថាលោកបានចូលក្នុងផ្ទះសាសដិតីហើយក៏បានបរិភពជាមួយពួកគេថែមទៀតផងលោកអ្នកបងប្អូនអោកគ្នាថានៈពេលដែលលោកពេត្រុសបានទទួលការសម្ដែងដល់អស់ចាពីព្រះជាម្ចាស់ ការបាក់សម្ដែងមួយនេះគឺជាអ្វីមួយដែលគាត់មិនដែលនឹកស្មានដល់គាត់ធ្លាប់លើព្រះជាម្ចាស់បានមានព្រះបន្ទូលជាចរន្តលើកចរន្តសាអំពីដំណឹងល្អទៅបានផ្សព្វផ្សាយទៅដល់សាសដីផ្សេងៗទៅដល់មនុស្សជុំវិញពិភពលោកប៉ុន្តែពេលខ្លះគាត់នៅប្រ bại យល់គាត់ធ្លាប់បានលើព្រះសុគ្រីសបានមានព្រះបន្ទូលតែគាត់នៅប្រ bại យល់គាត់មិនដែលនៅពេលដែលគាត់បានជួបកិច្ចការមួយនេះគាត់បានយល់គាត់រំភើបក៏ប៉ុន្តែផ្ទុយទៅវិញបងប្អូនរួមជំនឿរបស់គាត់អ្នកដែលនៅក្រុមជំនុំជាមួយគាត់ បែរទៅជាឫកគុនគាត់ទៅវិញទៅទៅពេលដែលគេឮថាគាត់បានចូលទៅផ្ទះរបស់សាសដតីដែលគេចាត់ទុកថាក្រមមនុស្សមិនបរិសុទ្ធក្រមមនុស្សដែលមិនល្អក្រមមនុស្សដែលមិនគួររອບរោបជាមួយក្រមមនុស្សដែលសំបីតាអង្គុយបរិភពអាហារជាមួយគេញ៉ាំបាយមួយគេផឹកកាហ្វេមួយគេមកកៅក៏មិនគួរទៅទៅបៀតដែរគេចាប់ដ้ามយល់គិតអំពីកិច្ចការនេះ ថានេះគឺជាសក្តីសុចរិតរបស់ពួកគេហើយការសង្គ្រោះគឺមានតែសម្រាប់ពួកគេគេកត់អ வை ទាំងអស់កត់តែពីពួកគេដល់ទៅពេលកិច្ចការដែលព្រះជាម្ចាស់ធ្វើគេចាប់ដ้ามបែរជាអត់យល់ទៅវិញដូចនេះលោកពេត្រុសចាប់ដ้ามបုန်យល់ហើយគាត់ចាប់ដ้ามនៅខទី4បានចាយបានប្រាប់ថាលោកពេត្រុសក៏បានរៀបរាប់ទៅកាន់ពួកគេយ៉ាងកបខកបាយអំពីអ வை ដែលបានកើតឡើងនៅក្នុងយូពេនៅអ வை ដែលព្រះជាម្ចាស់ ធ្វើតាមរយៈជីវិតរបស់គាត់គាត់បជាច្រើនគាត់ថាអ្វីដែលព្រះជាម្ចាស់បានប្រោសឲ្យបរិសុទ្ធហើយជោកុំចាត់ទុកថាវិន័យហាម5នោះឡើយគាត់បានទទួលការបកសម្ដែងដែលឃើញមានអាហារធ្លាក់ពីលើ மே ចមកហើយព្រះអង្គបានមានព្រះបន្ទូលថាឲ្យបរិសុទ្ធទៅសម្រាប់សัตว์ទាំងអស់ក្នុងបរិសុទ្ធហើយគាត់បដិសេធថាព្រះអង្គឲ្យកូនអត់បរិសុទ្ធសัตว์ដែលវិន័យហាមគាត់ដែលវិន័យហាម5ដែលមិនល្អដែលមិនបរិសុទ្ធនោះទេ ឬនិយាយមកឲ្យឃើញថាសัตว์ដែលព្រះកុពីចាត់ទុកថាស្មោកគ្រោកកូនមិនបរិសុទ្ធទេព្រះប្រោសមានប្របន្ទូលថាអវ័យដែលព្រះអង្គសម្អាតឲ្យបរិសុទ្ធហើយអវ័យដែលព្រះអង្គបានធ្វើឲ្យវាស្អាតស្អំហើយគុំចាត់ទុកថាមិនបរិសុទ្ធចូលទទួលយកចោះបន្ទាប់មកគាត់ប្រាប់ទៀតថាហេតុការណ៍នេះកាល lang មិនរហូតដល់3លើកទៅវត្ថុនោះបាន lang ទៅលើមេឃវិញពេលនោះស្រាប់តែមានបុរស3នាក់ដែលគេចាត់មកពីក្រុងសេសារាមករកខ្ញុំ មកដល់ផ្ទះដែលខ្ញុំស្នាក់នៅព្រះវិញ្ញាណបានមានព្រះបន្ទូលមកកាន់ខ្ញុំឲ្យចេញដំណើរទៅជាមួយពួកគេគុំរីរែកឡើងគាត់បានឃើញនិមិត្តថាហេតុដែលមកពីព្រះជាម្ចាស់ហើយព្រះវិញ្ញាណដ៏វិសុទ្ធបានប្រាប់គាត់ថែមទៀតពេលនោះមានបងប្អូន6នាក់ជួយណំាខ្ញុំទៅដែរហើយពេលដែលខ្ញុំទៅដល់ផ្ទះលោកកូណេលីសលោកបានរៀបរាប់ប្រាប់យើងថាលោកបានឃើញទេវតាមកជួបលោកនៅក្នុងផ្ទះទាំងពូលថាសូមចាត់មនុស្សឲ្យទៅក្រងយុពេរក ម្នាក់ឈ្មោះស៊ីម៉ូនហៅពេត្រុសគាត់បានប្រកាសព្រះបន្ទូលដែលផ្ដល់ការសង្គ្រោះឲ្យលោកនិងក្រុមគ្រួសាររបស់លោកទាំងមូលនៅពេលខ្ញុំចាប់ផ្ដើមនិយាយព្រះវិញ្ញាណដ៏វិសុទ្ធក៏យាងមកสนធិលឺពួកគេដោយព្រះអង្គបានយាងមកสนធិលឺពួកយើងកាលពីដើមដែរលោកពេត្រុសចាប់ផ្ដើមពន្យល់ទៅដល់សាខយូដាដែលសាខយូដាគិតថាការសង្គ្រោះគឺមានតែចំពោះសាខយូដាតែប៉ុណ្ណោះ អ្វ <t colours dragon risque> <A2> <t> ីដែលគេបានផ្លិចកើតដល់គឺព្រះជាម្ចាស់តាំងពីដើមដំបូងមកម្លេះទោះបីជាគេអានព្រះបន្ទូលដែលព្រះជាម្ចាស់បណ្ដាលឲ្យលោកម៉ូសេបានកត់ត្រាទុកទាំងប៉ុន្មានក៏ដោយគេនៅផ្លិចគេនៅអត់ចាំថាព្រះអង្គបានមានព្រះបន្ទូលទៅកាន់លោកอาดាមហើយនិងនាងអេវ៉ាថាឲ្យបង្កើតកូនចៅពីផែនដីទៅគ្រប់គ្រងលើផែនដីទាំងមូលទៅគេផ្លិចកើតថាអំពើបាបបានរាំងស្ទះមនុស្សមិនឲ្យទៅរកព្រះជាម្ចាស់ព្រះអង្គក៏បានត្រាស់ហៅលោកអាប់រ៉ាហាំឲ្យចេញមក ពីស្រុកកំណើតរបស់គាត់ឈ្មោះទៅកាន់ដែនដីដែលព្រះអង្គគាត់បាហារតីនឹងបង្ហាញហើយតាមរយៈការគោរពប្រណប័តព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលលោកអាប់រ៉ាហាំបានធ្វើព្រះអង្គបានមានព្រះបន្ទូលថាព្រះអង្គនឹងផ្ដល់ពរដល់គាត់ហើយព្រះអង្គនឹងអោយគាត់ខ្លាយទៅជាឪពុកនៃប្រជាជាតិដ៏ឆ្រើនព្រះអង្គនឹងអោយគាត់ខ្លាយទៅជាអ្នកផ្ដល់ពរទៅដល់ប្រជាជាតិជាឆ្រើនផ្សេងទៀតតែគេផ្លេចបានគិតអំពីពាក្យថាប្រជាជាតិជាឆ្រើនគេយល់ច្រឡំថាសម្រាប់តែชนជាតិយូដា ដែលនោះនៅក្នុងប្រជាជាតិជាច្រើនប៉ុន្តែគេផ្លេចកើតថាតាមពិតព្រះអង្គគ្រាន់តែប្រើប្រាស់ជនជាតិយូដាមនុស្សមកក្រុមដែលកើតចេញពីក្រុមគ្រួសាររបស់លោកអាប់រ៉ាហាំដែលព្រះអង្គបានប្រើប្រាស់ដើម្បីឲ្យคลายទៅជាអ្នកនាំសាសនានៃដំណឹងល្អដើម្បីឲ្យអ្នកដតីផ្សេងទៀតបានទទួលការសង្គ្រោះហើយបានទទួលប្រពរតាមរយៈការគោរពប្រណិបត្តិរបស់ពួកគេជនជាតិយូដាផ្លេចកាលនេះទាំងស្រុង គេគិតថាមបីទាំងអស់គឺគ្រាន់តែសម្រាប់ពួកគេសាសដតីមិនបរិសុទ្ធមិនស័កសម្មទទួលការសង្គ្រោះសោះឡើយពួកគេជាមនុស្សមានបាបគេស័កសម្មស្លាប់ទៅហើយញែកចេញពីព្រះជាម្ចាស់អខលជនិតហើយធ្លាក់ទៅក្នុងបឹងភ្លើងដែលឆេះអខលជនិតរងទុក្ខវេទនាអខលជនិតលោកអ្នកបងប្អូននេះមិនមែនជាគម្រោងផែនការរបស់ព្រះជាម្ចាស់នោះឡើយហើយថ្ងៃនោះលោកបេត្រុសបានយល់អំពីអត្តន័យនៃអត្តបត្តិទៅពីនេះអញ្ចឹងបានជួននិយាយថាពេលដែលខ្ញុំចាប់ផ្ដើមនិយាយ ព្រះអងចាប់ផ្ដើមចាក់បង្ហូរព្រះវិញ្ញាណរបស់ព្រះអងមកលើពួកគេដោយពួកយើងដែរដូច្នេះព្រះអងឆ្លាញ់សះដីដតីដែរលោកពេត្រុសក៏ថាខ្ញុំអត់ដែលគិតថាព្រះវិញ្ញាណនឹងចាប់បំពេញនៅលើសះដីដតីទេគិតថាគ្រាន់តែសម្រាប់ពួកយើងតែប៉ុណ្ណោះក្រុមមនុស្សដែលបរិសុទ្ធក្រុមមនុស្សដែលព្រះជាម្ចាស់ត្រាស់ហៅព្រះអងធ្វើការតែក្នុងចំណោមយើងអ្នកដតីមិនគួរបានទទួលក៏ប៉ុន្តែព្រះវិញ្ញាណដ៏បរិសុទ្ធចាប់ផ្ដើមបញ្ញាញទៅកាន់គាត់ថាព្រះអង ចាក់បង្ហូរព្រះវិញ្ញាណរបស់ព្រះអង្គនៅលើជីវិតរបស់ពួកគេដែរពេលនោះខ្ញុំក៏នឹកឃើញព្រះបន្ទូលប្រោសអម្ចាស់ថាលោកពេត្រុសគាត់ថាទៅដែលខ្ញុំឃើញចឹងបានខ្ញុំនឹកឃើញព្រះបន្ទូលប្រោសអម្ចាស់ថាពាក្យប្រោសអម្ចាស់ប្លែកនេះគឺសម្ដៅទៅលើព្រះយេស៊ូគ្រីស្ទពេត្រុសលោកពេត្រុសគាត់ចាប់ផ្ដើមចាំថាអូព្រះព្រះយេស៊ូគ្រីស្ទប្រោសអម្ចាស់ឬពេលខ្លះគាត់ថាព្រះគ្រូឬក៏ហៅលោកគ្រូបានធ្លាប់មានប្រសាថាចេះ លោកយូហានធ្វើពិធីជ្រមុជអោយគេនៅក្នុងទឹករីអែអ្នករកគ្នាវិញអ្នករកគ្នានឹងទទួលពិធីជ្រមុជក្នុងព្រះវិញ្ញាណដ៏វិសុទ្ធឥឡូវគាត់ចាប់ដាំគាត់ចាប់ដាំយល់គាត់ថាអូព្រះអង្គគប្បីប្រ하តัยអោយការសង្គ្រោះរបស់ព្រះអង្គមានដល់មនុស្សគ្រប់ជាតិសាសន៍ព្រះវិញ្ញាណរបស់ព្រះអង្គព្រះអង្គនឹងចាក់បង្ហូរលើមនុស្សគ្រប់ជាតិសាសន៍យើងក្រាន់តែជាអ្នកដែលនោមសា ឥ <Sess> ឡូវគាត់ចាប់ផ្ដើមយល់ច្បាស់ជាងមុនគាត់ចាប់ផ្ដើមយល់ខ្លាំងជាងមុនលោកអ្នកបងប្អូនបើចាំមេរៀនខ្ញុំសัปดาห์មុនមានអ្នកផ្សាយម្ដងល្អម្នាក់ផ្សេងទៀតឈ្មោះលោកភីលីបនៅទីក្រុងសេសារ៉ាដែលមិនបានប្រអងមិនប្រើឲ្យគាត់ជាអ្នកតំណាងតំណែងល្អទៅកាន់លោកកូនូលីសហើយនៅក្រុមគ្រួសារគាត់លោកអ្នកបងប្អូនដឹងទេលោកភីលីបបានស្ាយតំណែងល្អទៅកាន់មេតិហានមន្ត្រីរបស់ EUP ជាសះដតៃគាត់ឃើញគេបើកអទេស្ទៅគាត់រត់តាមក្រោយ ហើយគាត់ជាយាមផ្សព្វផ្សាយដំណឹងល្អទៅកាន់សាស្ត្រដីដូចនេះគាត់យល់ក៏ប៉ុន្តែដល់ព្រះជាម្ចាស់មូលហេតុដល់ព្រះអង្គសុកចិត្តប្រើលោកពេត្រុសមកពីទីក្រុងផ្សែងដើម្បីទៅឡាប់ទៅទីក្រុងសេសារ៉ាដើម្បីនាំដំណឹងល្អពីព្រះអង្គមិនមែនគាត់ប្រហារតេក្រំតែធ្វើការនៅក្នុងក្រុមគ្រួសាររបស់លោកកូនណាលីសប្រែព្រះអង្គក៏គាត់ប្រហារតេបាក់សំដែងទៅដល់លោកពេត្រុសដែរហើយនេះគឺជាកិច្ចការដែលព្រះអង្គគាត់ប្រហារតេធ្វើហើយខ្ញុំជឿជាក់ថាកិច្ចការដែលព្រះអង្គគាត់ប្រតិបត្តិបាក់សំដែងនេះ ន <Sess> ឹង <Sess> មានកិច្ចការមួយចំនួនដែលព្រះអង្គមិនព្រាអ្នកផ្សេងទេតែព្រះអង្គនឹងព្រាលោកអ្នកបងប្អូនហើយពេលដែលព្រះអង្គព្រាលោកអ្នកបងប្អូនស្ទុបលោកអ្នកបងប្អូននិយាយថាអូឥឡូវខ្ញុំចាំហើយចាំព្រះបន្ទូលពេលនោះព្រះសុក្រិស្ទីមានព្រះបន្ទូលថាម៉េចបាត់ដំណងព្រះកាពីអូខ្ញុំចាំហើយអញ្ចឹងបានអត្តបទកាពីនឹងចែងថាអញ្ចឹងពីមុនអានអត់ម៉េចក៏អត់យល់ឥឡូវលោកពេត្រុសក៏បានយល់គាត់និយាយថាពេលនោះខ្ញុំក៏នឹកឃើញព្រះបន្ទូលរបស់ព្រះអង្គម្ចាស់ថា លោកយ៉ូហានធ្វើពិធីច្រមុជទឹកឲ្យគេចមុជឲ្យគេនៅក្នុងទឹករីអារអ្នករគ្នាវិញនឹងទទួលពិធីច្រមុជខាងឯវិញ្ញាណតំថ្ងៃនឹងតំយលតំពេលនឹងបានដឹងច្បាស់លោកអ្នកបងប្អូននៅពេលដែលលោកអ្នកបងប្អូនបន្តដំណើរជាមួយព្រះអង្គលោកអ្នកបងប្អូននឹងយល់កាន់តែច្បាស់ថែមទៀតខទី17បានចែងថាប្រសិនបើព្រះអង្គម្ចាស់ប្រទានអํานោយទីនតគេគេរាប់ថាការចាក់បង្ហូរបំពេញដោយព្រះវិញ្ញាណដល់វិសុទ្ធ គ right? <scene ancestor> ឺជ no ាព yeah. ្រ <bo> ះអ <diversion> yeah. I mean, go you know so ំណោយទានដែលមកពីព្រះជាម្ចាស់ដែលពីមុនគេគិតថាគ្រាន់តែជាអំណោយទានមួយដែលពិសេសពិសាលតែប៉ុណ្ណោះសម្រាប់តែជនជាតិយូដាសម្រាប់តែកូនចៅអ៊ីស رائی លតែប៉ុណ្ណោះអត់អាចសម្រាប់អ្នកដទៃទេអញ្ចឹងលោកលោកពេត្រុសក៏និយាយថានៅពេលដែលព្រះអម្ចាស់បានប្រទានព្រះអំណោយទានដល់ពួកគេដោយព្រះអម្ចាស់បានប្រទានមកយើងដែរដែលជាលើព្រះអម្ចាស់ម្ចាស់យេស៊ូវគ្រីស្ទនោះដែរតើរូបខ្ញុំមានអំណាចអ្វីនឹងខាត់ខាងព្រះអម្ចាស់គាត់ថាបើព្រះអម្ចាស់ ជាបង្ហោដល់ព្រះវិញ្ញាណដល់វិសុទ្ធរបស់ព្រះអង្គនៅលើពួកគេបើព្រះអង្គប្រាប់ខ្ញុំថាស្អីសັດអីដែលព្រះអង្គសម្អាតឲ្យបរិសុទ្ធហើយគុំនិយាយមួយព្រះអង្គថាមិនបរិសុទ្ធទៀតបើព្រះអង្គប្រាប់ថាឲ្យធ្វើទៅឲ្យនាំតំណែងល្អនាំការសង្គ្រោះទៅកាន់ក្រុមគ្រួសារហ្នឹងទៅទោះបីជាភ្នត់គុណនិតខ្ញុំពីមុនយ៉ាងម៉េចក៏ដោយអំពីបកុលហ្នឹងទោះបីជាខ្ញុំធ្លាប់លឺគេឈ្មោះរបស់បកុលទាំងអស់ហ្នឹងពីមុនមកយ៉ាងម៉េចក៏ដោយហើយដែលប៉ះគេឈ្មោះរបស់គាត់ធ្វើឲ្យ គាត់ស្ដាប់ឮឈ្មោះគាត់ខ្ញុំអាលេស៊ីហ្មងគាត់ស្ដាប់ឈ្មោះគាត់យំមិនចាំងទៅបៀតហ្មងមិនចាំងទៅកបែហ្មងគាត់ប៉ុន្តែបើព្រះអង្គឲ្យខ្ញុំឃើញនិមិត្តថាហេតមកពីនគរឋានសួរធ្លាក់ពីលើមេឃមកបើខ្ញុំឮសំឡេងរបស់ព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គមិនមែនគ្រាន់តែមានព្រះបន្ទូលមកកាន់ខ្ញុំព្រះអង្គមានព្រះបន្ទូលទៅកាន់គាត់ទៀតរហូតដល់បញ្ជូនទេវតារបស់ព្រះអង្គរហូតដល់បញ្ជូនអ្នកបំរើរបស់ព្រះអង្គឲ្យទៅប្រាប់គាត់ ឲ្យមកអញ្ជើញខ្ញុំបើព្រះអង្គជាអ្នកដែលធ្វើកិច្ចការនឹងតទៅហើយខ្ញុំមានឋានៈអីនឹងប្រកែកលោកអ្នកបងប្អូនទាំងអស់គ្នាមានកិច្ចការមួយចំនួនព្រះអង្គនឹងប្រើប្រាស់លោកអ្នកបងប្អូនព្រះអង្គនឹងជួយលោកអ្នកបងប្អូនឲ្យយល់អំពីការឥតកំបាំងដ៏មានន័យនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនដូចលោកពេត្រុសបានយល់ពីការឥតកំបាំងនៃការត្រ ਹਾউ របស់គាត់ដែលជាការត្រ ਹਾউ ដ៏មានន័យសម្រាប់ជីវិតរបស់គាត់ដែលផ្ដល់កម្លាំងឲ្យនឹងសេចក្តីសង្ឃឹម ដល់ជីវិតរបស់គាត់នៅក្នុងក្របទាំងកិច្ចការដែលគាត់ធ្វើព្រះអង្គអាចនឹងប្រើប្រាស់លោកអ្នកបងប្អូនคล้ายទៅជាអ្នកដែលន้อมសាទៅកាន់មនុស្សក្រុមមនុស្សដែលលោកអ្នកបងប្អូនប្រហែលអត់ចូលចិត្តក្រុមមនុស្សដែលលោកអ្នកបងប្អូនធ្លាប់ឮថាគេឈ្មោះគេអញ្ចេះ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 ក្រុមមនុស្សដែលលោកអ្នកបងប្អូនស្ដាប់តើដោយសេចក្ដីជឿជាក់ហើយអលักษณ์ស៊ីជាមួយខ្ញុំសួរទៅកាន់លោកអ្នកបងប្អូនបើព្រះអង្គជាអ្នកបញ្ជាតើហើយតើលោកអ្នកបងប្អូនអាចបដិសេធជាមួយព្រះអង្គដែរឬក៏អត់ចូលធ្វើ ប្រយោគនឹងកើតមានឡើងដល់គេហើយដល់លោកអ្នកបងប្អូនទាំងអស់គ្នាដែរ Amen ខោទី18ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ខ្ល ائل នេះកាលពួកអ្នកជឿបានលឺសេចក្តីទាំងនេះគេក៏ទុច្ចរិតហើយសរសើរដំណកាងសេចក្តីរងរឿងរបស់ព្រះជាម្ចាស់ទាំងពលថាសម្បីតែសះដតីក៏ព្រះជាម្ចាស់ប្រោះប្រទៀនឲ្យគេកែប្រែចិត្តគំនិតនិងទទួលជីវិតដែរ ក្រុមអ្នកជឿនៅទីក្រុងយេរូសាឡិមក្រុមអ្នកជឿនេះមិនមែនអ្នកជឿធម្មតាទេនងព្រះករពីបានចែងថាមានទាំងក្រុមបូជាចាររបស់ពួកលេវីគឺមានអ្នកថាពួកបណ្ឌិតខាងវិនិច្ឆ័យដែលពីមុនធ្លាប់បដិសេធនឹងដំណឹងល្អដែលពីមុនធ្លាប់ចាត់ទុកថាសេចក្តីបង្រៀនដែលព្រះករពីដែលព្រះយេស៊ូគ្រីស្ទបានបង្រៀនដល់ពួកគេជាសេចក្តីខុសឆ្គងអ្នកខ្លះបានថែមទាំងចូលរួមអនុញ្ញាតឲ្យគេសម្លាប់ព្រះអង្គថែមទៀតកណ្ដា ក្រុមលេវីទាំងអស់នេះអ្នកជំនន់នេះមួយចំនួនបានវល់មករកព្រះអង្គប៉ុន្តែនៅពេលដែលគេវល់មករកព្រះអង្គគេមានភ្នត់គុណណិតចាស់មួយចំនួនមកជាមួយដែរគេមានគុណណិតផ្ទាល់ខ្លួនរបស់គេគេមានការយល់ឃើញផ្ទាល់ខ្លួនរបស់ពួកគេហើយអញ្ចឹងគេព្យាយាមរក្សាអាចិតគុណណិតផ្ទាល់ខ្លួនរបស់ពួកគេប៉ុន្តែការខ្លះនៅពេលដែលគេធ្វើបែរទៅជាខាត់ខាំងដំណឹងល្អມັນឲ្យទៅដល់អ្នកដទៃដោយព្រះជាម្ចាស់គបប្រហារតីទៅវិញលោកអ្នកបងប្អូនហើយនឹងខ្ញុំ យើងជឿព្រះអង្គហើយក៏ដោយប៉ុន្តែបើយើងអត់ប្រយ័ត្នទេយើងនៅមានផ្នត់គុណិតចាស់យើងនៅមានរបៀបការកឹកចាស់របស់យើងង้อมចូលមកក្នុងជីវិតថ្មីហើយយើងព្យាយាមបម្រើព្រះអង្គព្យាយាមគោរពប្រណិបត្តិព្រះអង្គដោយបូកជាមួយនឹងបັດពិសោធចាស់និងផ្នត់គុណិតចាស់របស់យើងក៏ប៉ុន្តែព្រះអង្គក៏ប្រហារតីបំផ្លាស់បំប្រែផ្នត់គុណិតរបស់យើងឲ្យឃើញពីគម្រងផែនការឃើញដួងប្រហារតីរបស់ព្រះអង្គសម្រាប់មនុស្សគ្រប់គ្រប់គ្នានិងសម្រាប់យើងម្នាក់ៗដែរអនុញ្ញាត អព្ភិព្រះវិញ្ញាណដ៏វិសុទ្ធបានធ្វើកិច្ចការនេះអ្វីដែលលោកពេត្រុសធ្វើឲ្យគាត់បានមានកម្លាំងយ៉ាងខ្លាំងហើយចិត្តមុតមមដើម្បីធ្វើកិច្ចការនេះចូលទៅក្នុងផ្ទះសាសដីជាកិច្ចការដែលគាត់មិនដែលធ្វើពីមុនសោះនាំដំណឹងល្អទៅកាន់ពួកគេបរិភពជាមួយពួកពួកគេដោយសារតែនិមិត្តហេតុដែលគាត់ឃើញពីព្រះជាម្ចាស់ដោយសារតែសកម្មភាពនៃការណែនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធដឹកនាំមិនត្រឹមតែប៉ុណ្ណឹងគាត់ថាខ្ញុំបាននឹកចាំអម្បាអ្វីដែលព្រះអម្ចាស់មានព្រះបន្ទូល មានន័យថាព្រះបន្ទូលដែលត្រូវបាននិយាយរួចហើយដោយព្រះអង្គព្រះបន្ទូលដែលត្រូវបានកត់ត្រាទុកក្នុងក្នុងព្រះកូរគីលោកអ្នកបងប្អូនអោកគ្នាប្រហែលជាលោកអ្នកបងប្អូនអាចទទួលនិមិត្តមកពីព្រះជាម្ចាស់ស្របតាមការត្រាស់ហៅរបស់លោកអ្នកបងប្អូនដើម្បីនឹងធ្វើអ្វីមួយហើយព្រះវិញ្ញាណដ៏ឫទ្ធិដឹកនាំលោកអ្នកបងប្អូនមានលោកអ្នកបងប្អូនមួយចំនួនត្រូវមើលនិមិត្តទៅនោះឬការណែនាំដែលយើងគិតថាមកពីព្រះជាម្ចាស់នោះមើលឲ្យស្របជាមួយនឹងព្រះបន្ទូលដែរឬក៏អត់លោកពេត្រុសគាត់ឃើញបី ព្រះនិមិត្តដែលមកពីព្រះជាម្ចាស់ក៏លឺប្រសូសសៀងរបស់ព្រះអម្ចាស់ព្រះវិញ្ញាណដ៏វិសុទ្ធមិនមែនគ្រាន់តែមានព្រះបន្ទូលមកកាន់គាត់ទេមកកាន់អ្នកផ្សេងទៀតហើយបកដូចគ្នាស៊ីសច្ចិរឿងដូចគ្នាឲ្យព្រះព្រះគម្ពីរចែងថាចឹងទៀតព្រះបន្ទូលរបស់ព្រះអម្ចាស់ចែងថាចឹងទៀតដូច្នេះអ្វីក៏ដោយដែលយើងគិតនៅក្នុងជីវិតរបស់យើងសូមមេត្តាពិចារណាថាស្រោបជាមួយនឹងព្រះបន្ទូលអត់បើស្រោបនិមិត្តនឹងស្រោបជាមួយនឹងព្រះបន្ទូលព្រះអម្ចាស់ធ្វើចោះខ្ញុំជឿជាក់ថាព្រះវិញ្ញាណដ៏វិសុទ្ធនឹងដឹកនាំលោកអ្នកបងប្អូនដោយព្រះអម្ចាស់បានដឹកនាំលោកពេត្រុសដែរ នៅនគរទី19ក្រុមជនជាតិយូដាបានសម្លាប់លោកស្ទេផានហើយពួកគេក៏បៀតបៀនអ្នកជឿធ្វើឲ្យអ្នកទាំងនោះខ្ចាត់ខ្ចាយអ្នកក្លាសទៅដល់ស្រុកភេនីសអ្នកក្លាសទៅដល់កោះគីប្រុសនិងអ្នកក្លាសទៀតទៅដល់ក្រុងអាន់ទ ியோ កអ្នកជឿទាំងនោះពុំបានប្រកាសព្រះបន្ទូលទៅក ann ណូណាផ្សេងទៀតក្រៅពីស្ាសយូដាឡើយប៉ុន្តែមានអ្នកជឿខ្លះ នៅកោះគីប្រោះនិងនៅស្រុកគីរ៉ែនមកដល់ក្រុងអាន់ទ ியோ កបានផ្សព្វផ្សាយដំណឹងល្អស្ដីអំពីប្រោនម្ចាស់យេស៊ូវប្រាប់ដល់ពួកអ្នកដែលនិយាយភាសាក្រិចមានមកក្រុមបតបិរងកាបៀតបៀនហើយរងកាបៀតបៀននេះជាការបៀតបៀនមួយដែលខ្ញុំគួរឲ្យសោកស្ដាយប៉ុន្តែរងកាបៀតបៀនពីបងប្អូនគ្នាឯងជនជាតិយូដាគ្នាឯងដែលខ្វះការណែនាំណะครับ ដឹកនាំពីព្រះវិញ្ញាណដល់វិសុទ្ធហើយបានបៀតเบียนបងប្អូនខ្លួនឯងក៏ប៉ុន្តែព្រះអម្ចាស់បានប្រើប្រាស់ការបៀតเบียนនេះឲ្យខ្លាយទៅជាផលល្អវិញព្រះអម្ចាស់បានប្រើប្រាស់មនុស្សមួយចំនួនដែលបានរត់បែកខ្ចែកគ្នាទៅឲ្យផ្សព្វផ្សាយដំណឹងល្អអ្នកខ្លះគាត់នៅតែមានភ័ន្តគំនិតថាផ្សាយដំណឹងល្អទៅកាន់តែជនជាតិយូដាទេដល់ស្រុកណាក៏ដោយប្រទេសណាក៏ដោយតាមានជនជាតិយូដាទេឪពលមិនមានអ្នកខ្លះទៀតគាត់បានទៅដល់ទីក្រុងអាន់ទ ியோ កទៀតជាទីក្រុងដែលចម្រោះសះប៉ុន្តែគាត់ ចាប់ដើមផ្សាយម្ដងល្អទៅកាន់ភាសាតាមភាសាដែលគាត់ចេះនិយាយគាត់ចេះនិយាយភាសាក្រិចគាត់ផ្សព្វផ្សាយដំណឹងល្អអ្នកណាក៏ដោយឲ្យទៅចេះភាសាក្រិចគាត់ផ្សព្វផ្សាយទៅកាន់ទាំងអស់មិនថាជនជាតិយូដាមិនថាអ្នកផ្សេងប្រអម្ចាស់បានជួយជ្រុំជ្រែងគេឲ្យមានមនុស្សដ៏ច្រើនលឺលុបបានជឿព្រមទាំងបែបចិត្តគុណនិតមករកព្រះអម្ចាស់ផងដែរពេលដែលគេចាប់ដើមធ្វើព្រះអង្គជួយជ្រុំជ្រែងគេព្រះអង្គជួយគេ នៅពេលដែលលោកអ្នកបងប្អូនជាយាមបម្រើព្រះអម្ចាស់ទោះបីមានការបៀតបៀនចូលក្នុងជីវិតក៏ដោយព្រះអម្ចាស់នឹងជម្រុញជ្រែងលោកអ្នកបងប្អូនសូមសរសេរពាក្យនៅខាងក្រៅជាការប្រកាសសេចក្តីជំនឿរបស់លោកអ្នកបងប្អូនថាអាម៉ែនកោទិម22ក្រុមជំនុំនៅក្រុងយេរូសាឡិមបានលឺដំណឹងនេះក៏បានຈັດលោកបានបាស្ឲ្យទៅទីក្រុងអាន់ទិយុកនៅពេលដែលក្រុមជំនុំនៅទីក្រុងយេរូសាឡិមបានលឺថាមានបងប្អូនជាច្រើន ដែលនិយាយភាសាក្រិចបានទទួលដំណឹងល្អនៅទីនៅទីក្រុងអាន់ទ ியோ កនោះគេចាប់ផ្ដើមបញ្ជូនពួកបានរបាស់ទៅដើម្បីទៅទីក្រុងអាន់ទ ியோ កហើយទៅមើលកិច្ចការនៅទីនោះខ្ញុំចង់ជួយលោកអ្នកបងប្អូនឲ្យស្គាល់បន្តិចពួកបានរបាស់នេះគាត់ជានារណានៅក្នុងព្រះកុពីនៅក្នុងសភកិច្ចការចំពុកទី4ខតី32រហូតដល់ខតី37បានចែកអំពីការដែលគ្រឹះបុរីស័តបានមានចិត្តគណិតរួបរวมគ្នា ដូចជាបងប្អូនរួមរស់ទាំងជំនឿរួមរស់ទាំងទ្រព្យសម្បត្តិដែរនៅព្រះគម្ពីរបានចែងថាគេលួចទ្រព្យសម្បត្តិរបស់ពួកគេដាក់ចូលគ្នាថ្វាយទៅដល់អ្នកដឹកនាំនៅក្នុងក្រមជំនុំជាក្រមពួកសាវកហើយចាប់ផ្ដើមបាញ់ចែកគ្នាកុំឲ្យមាននារីមេខ្វះខាតសោះឡើយហើយគេរស់នៅជាមួយគ្នាដោយសេចក្តីអំណរក៏ប៉ុន្តែនៅខរទី36និងខរទី37បានបាននិយាយពីឈ្មោះរបស់បុរសម្នាក់ដែលលេចធ្លោជាងគេនៅក្នុងចំណោមបងប្អូនទាំងអស់ បានមករួមរស់ជាមួយគ្នាខតទី36បានចែងថាមានបរិភោគម្នាក់ឈ្មោះយូស្វេស្រុកកំណើនៅកោះជីប្រោះក្រមសាវៈបានដាក់ឈ្មោះគាត់ថាបាណាបាសប្រែថាអ្នកលើកទឹកចិត្តគេខតទី37គាត់បានលក់ចំការរបស់គាត់ហើយយកប្រាក់មកជួលក្រមសាវៈមានន័យថាលោកបាណាបាសគាត់គឺជាមនុស្សម្នាក់ដែលបានចូលរួមចំណែកយ៉ាងសកម្ម នៅក្នុងក្រុមជំនុំនៅទីក្រុងយេរូសាឡឹមក្រុមជំនុំដែលពេលដែលក្រុមជំនុំចាប់ផ្ដើមរုပ်រួមគ្នាពេលដែលក្រុមជំនុំចាប់ផ្ដើមលះបង់ដើម្បីជួយគ្នាទៅវិញទៅមកហើយលោកអ្នកបងប្អូនដឹងឯតើដំណើរមួយចំនួនក្នុងជីវិតរបស់យើងយើងមានការស្ទាក់ស្ទើរមិនមែនតែការស្ទាក់ស្ទើរតការថ្វាយដល់វាយការដែលយើងចូលរួមជំនែកដើម្បីជួយបងប្អូនដទៃផ្សេងទៀតក៏មានកិច្ចការមួយចំនួនផ្សេងទៀតក៏យើងក៏មានការស្ទាក់ស្ទើរដែរក៏ប៉ុន្តែអ្វីដែលក្រុមសាវកបានឃើញគឺឃើញមានបុរិ ষ ម្នាក់ឈ្មោះយូស្វេបុរិ ষ ម្នាក់នេះ គាត់ជាមនុស្សដែលលើកទឹកចិត្តគេគាត់ជំរុញទឹកចិត្តគេគាត់លើកទឹកចិត្តគេថាអាចធ្វើបានយើងអាចលះបង់សម្រាប់កិច្ចការនេះបានយើងអាចធ្វើសម្រាប់សេរីល្អរបស់ព្រះអង្គគាត់ជាមនុស្សដែលអ្នកដតីផ្សេងចិត្តស្ដាប់ពីគាត់ហើយនៅក្នុងចិត្តគេត뚜ការលើកទឹកចិត្តត뚜ការជំរុញទឹកចិត្តហើយរៀនរូសដោយជំនឿគាត់ធ្វើកិច្ចការនេះលេចធ្លោរហូតដល់ក្រមសវៈឃើញថាមនុស្សនេះជាមនុស្សដែលត្រូវលើកទឹកចិត្តគេរហូតមកដាក់ឈ្មោះគាត់ថាអ្នកលើកទឹកចិត្តមក ចឹងបានគាត់មានឈ្មោះជាប់ថាឈ្មោះបាណាបាសពេលគាត់ទៅដល់ហើយឃើញព្រះគុណរបស់ព្រះជាម្ចាស់ដូចនេះគាត់ត្រេកអរសប្បាយគាត់ទូមានអ្នកទាំងអស់គ្នាឲ្យបដិញ្ញាចិត្តនៅស្មោះត្រង់និងប្រអម្ចាស់លោកបាណាបាសជាមនុស្សម្នាក់តែមាន70បរិស្សស្ដាប់ជាមនុស្សដែលមាន70បរិស្សពុពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធនិងដោយជំនឿ ពេលនោះមានបណ្ដាជនជាច្រើនបានមកចូលរួមជាមួយប្រះអសម្មចាស់នៅក្នុងទីក្រុងអាន់ទ ியோ កពេលដែលកិច្ចការទាំងអស់នេះកើតមានឡើងលោកបានរបះទៅដល់គាត់ទៅដល់គាត់មិនមែនគ្រាន់តែលើកទឹកចិត្តគេដោយគាត់ធ្លាប់ធ្វើមុនគាត់លើកទឹកចិត្តនៅទីក្រុងអាន់ទ ியோ កគាត់ទៅដល់កន្លែងណាគាត់លើកទឹកចិត្តគេកន្លែងនោះលោកអ្នកបងប្អូនដឹងទេនៅក្នុងជីវិតលោកអ្នកបងប្អូនហើយនិងខ្ញុំយើងត្រូវកាមនុស្សដែលមានលក្ខណៈដោយលោកបានរបះ ដែលលើកទឹកចិត្តយើងដែលជំរុញទឹកចិត្តយើងនឹងឲ្យបានជឿក្នុងសភោហេប្រឺបានចែកថាកុំឲ្យបោះបង់ការជ úp ជុំអ្នករាល់គ្នាចោលឡើយលោកអ្នកបងប្អូនជ្រាបទេនៅក្នុងក្រមជំនុំនៅក្នុងក្រមចំណោមអ្នកដែលជឿលោកព្រះអង្គព្រះអង្គអាចប្រទៀនមនុស្សណាម្នាក់ឲ្យคลายទៅជាមនុស្សដែលជួយជិតលើកទឹកចិត្តអ្នកដទៃហើយអ្នកដែលជួយជិតលើកអ្នកលើកទឹកចិត្តអ្នកដទៃនោះអํานวยទីនរបស់គាត់ បានផ្ដល់ពរដល់អស់អ្នកដែលនៅជុំវិញជីវិតរបស់គាត់បើយើងមួយនៅក្នុងចំណោមអ្នកដែលនៅជុំវិញយើងគាត់នឹងទទួលប្រពរពីព្រះជាម្ចាស់តាមរយៈពាក្យដែលគាត់និយាយតាមរយៈព្រះអំណោយទានដែលគាត់បានដាក់នៅក្នុងជីវិតគាត់ដែរដូច្នេះគុំបោះបងការជួបជុំរបស់លោកអ្នកបងប្អូនចោលឡើយមិនថាការជួបជុំនោះតាមរយៈ Zoom មិនថាជួបជុំនោះតាមរយៈ Facebook Group ឬក៏ Room មិនថាការជួបជុំនោះតាមរបៀបណាស់ផ្សេងទៀតដែលលោកអ្នកបងប្អូនអាចធ្វើបានប៉ុន្តែអ្វីដែលខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូន គំបោះបងការជប់ជុំរបស់លោកអ្នកបងប្អូនចូលហើយពីព្រោះក្នុងជីវិតរបស់យើងមានគ្រាដែលឡើងហើយមានគ្រាដែលចុះព្រះគម្ពីរអត់បានសន្យាជាមួយយើងថាជឿព្រះអង្គហើយជីវិតរបស់យើងអត់តែជោគតុកលំបាកសោះនោះទេខ្ទួយទៅវិញព្រះអង្គថាព្រះអង្គនឹងឲ្យយើងមានប្រាជ្ញាអាចចាញ់បានឲ្យកម្លាំងអាចទ្រាំទ្របានហើយប្រាជ្ញាអាចចាញ់រូចដូច្នេះលោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវការមនុស្សដែលលើកទឹកចិត្តក៏ប៉ុន្តែ ចុះយ៉ាងម៉េចវិញបើសិនជាព្រះអង្គជាអ្នកដែលប្រើប្រាស់លោកអ្នកបងប្អូនឲ្យខ្លាយទៅជាមនុស្សដែលមានលក្ខណៈដូចលោកបាណាបាសជាមនុស្សដែលចេញទៅហើយលើកទឹកចិត្តអ្នកដទៃវិញលោកអ្នកបងប្អូនគិតថាមនុស្សប្រមាណអ្នកដែលនឹងទទួលប្រពរតាមរយៈជីវិតរបស់លោកបាណាបាសលោកអ្នកបងប្អូនអាចទាយដឹងដែរឬក៏ថាមានមនុស្សប្រមាណអ្នកដែលនឹងទទួលប្រពរចេញពីជីវិតលោកអ្នកបងប្អូនលោកបាណាបាសគាត់អាចបានដឹងថាប្រពររបស់គាត់ដែលព្រះអង្គបានប្រទានឲ្យនេះផ្ដល់ពរទៅដល់មនុស្សរាប់សិបចំនួននេះ ឲ្យលោកអ្នកបងប្អូនពេលខ្លះនៅពេលយើងប្រើប្រាស់ព្រះអំណោយទានរបស់ព្រះអង្គដែលបានប្រទានឲ្យយើងពេលខ្លះក៏យើងអត់ដឹងថាមានមនុស្សប៉ុន្មានអ្នកទទួលជឿព្រះអង្គតាមរយៈយើងប៉ុន្តែក្នុងព្រះព្រះបញ្ញាចែងថាមានមនុស្សជាច្រើនបានមករົບព្រះអង្គម្ចាស់នៅពេលដែលលោកអ្នកបងប្អូនប្រើប្រាស់ព្រះអំណោយទានរបស់លោកអ្នកបងប្អូននឹងធ្វើឲ្យមនុស្សជាច្រើនវិលមករົບព្រះអង្គម្ចាស់ដែរអាមែនទោះបីជាមកពីមនុស្សក្រុមមនុស្សមួយចំនួនដែលយើងអត់ចូលចិត្តដែលយើងមិនសូវជាចូលចិត្តលើគាត់លើគាត់និយាយថាជំនឿចិត្តនេះយើងអត់ចូល គាត់និយាយថាមកពីក្រុមគ្រួសារនេះអត់ចូលចិត្តពូជហ្នឹងហ្មងជොបបពិព្រះអង្គប្រាសលោកអ្នកបងប្អូនឲ្យទៅធ្វើជොបបពិព្រះអង្គប្រាសលោកអ្នកបងប្អូនឲ្យខ្លះជាណែនាំហ្នឹងល្អជួយគោរពប្រនបត្តិព្រះអង្គអាមែននៅខទី25បន្តមកលោកបានរបស់ក៏ចេញដំណើរទៅរកលោកសូលនៅទីក្រុងតាស៊ុសគាត់មកជួបបងប្អូននៅទីក្រុងអាន់ទ ியோ កហើយគាត់ថាគាត់ទៅជួបម្នាក់ទៀតបារោះម្នាក់ទៀតឈ្មោះសូល នៅទីក្រុងតាស៊ុសសលនេះគឺជាននណានោះមានទៀតបើយើងមើលក្នុងសម្ភោជកិច្ចការជំពូកទី9មានក្រៀមមួយលោកសលនេះគាត់បានមានគុណណិតមួយជាអ្នកដែលគម្រាមកំហែងជាអ្នកដែលសម្លាប់សិស្សរបស់ប្រອំម្ចាស់ជេនិចគាត់បានទៅជួបមហាបូជាចារសំលិខិតអនុញ្ញាតឲ្យចូលទៅតាមសាលាប្រជុំនានានៅក្នុងក្រុងដាម៉ាស់ក្រៃរកឃើញអ្នកខ្លះដែលដើរតាមប្រອំម្ចាស់ទោះប្រុសឬស្រីក្តីគាត់នឹងចាប់ចងគេយកទៅទីក្រុងយេរូសាឡឹមយកទៅកាត់ទោស ទោះខ្លះស្មើនឹងទោះបហាជីវិតដូច្នេះបរិសុទ្ធម្នាក់នេះគឺជាបរិសុទ្ធដែលគ្រោះថ្នាក់ក៏ប៉ុន្តែនៅពេលដែលគាត់ធ្វើដំណើរទៅព្រះអង្គចាប់ដាវមានព្រះបន្ទូលមកកាន់គាត់ប្រកដៅផ្លូវឲ្យធ្វើឲ្យគាត់បានសង្វាំងភ្នែកអស់រយៈពេល3ថ្ងៃឲ្យព្រះអង្គបញ្ជូនអ្នកតន្ត្រីផ្សេងទៀតព្រះអង្គប្រោសប្រាសតដែលលោកអ្នកបងប្អូនឃើញព្រះអង្គប្រោសប្រាសអ្នកតន្ត្រីផ្សេងទៀតតដែលព្រះអង្គអាចប្រោះគាត់ឲ្យជាសះស្បើយពីជំងឺភ្នែករបស់គាត់បានតាព្រះអង្គតើអ្នកដែលធ្វើឲ្យគាត់សង្វាំងភ្នែកដែលស្ទើរខ្វាក់3ថ្ងៃមើល ព្រះអង្គអាចប្រោះគាត់ឲ្យបានជាតែព្រះអង្គអត់ធ្វើទេព្រះអង្គប្រាប់ថាឲ្យមានបរិភោគម្នាក់ឈ្មោះអានាណាសព្រះអង្គចង់ធ្វើការនៅក្នុងជីវិតរបស់លោកសូលឲ្យដឹងថាអ្នកបម្រើព្រះអង្គដតៃទៀតព្រះអង្គក៏ពងប្រោសប្រាស់ពួកគេព្រះអង្គក៏ចង់ប្រោសប្រាស់កូនរបស់ព្រះអង្គឈ្មោះអានាណាសអ្នកបម្រើព្រះអង្គឈ្មោះអានាណាសគុំឲ្យភ័យខ្លាចហើយឲ្យទៅអធិដ្ឋានឲ្យព្រះអង្គជាអ្នកដែលជ្រុំជ្រែងកិច្ចការដែលគាត់ធ្វើលោកអ្នកបងប្អូនឃើញហើយគ្រប់ពេលដែលព្រះអង្គប្រោសប្រាស់មនុស្សតែងតែមានប្រយោជន៍ទាំងសងខាង ហើយព្រះអង្គបានប្រើប្រាស់គាត់ហើយព្រះអង្គមានព្រះមទូរប្រាប់ថានឹងមានអ្នកទៅដាក់ដៃអតិថានដោយអ្នកហើយផ្នែកអ្នកនឹងបានជាសះស្បើយហើយគាត់ចាប់ដើមលោកអាននៈចាប់ដើមអឺពេលដែលគាត់ចាប់ដើមលើព្រះអង្គបានប្រើប្រាស់គាត់ថាបើបិទព្រះអង្គមិនចាស់ទូបង្គំលើគេនិយាយច្រើនគ្នាថាបរោះនេះគឺអ្នកដែលធ្វើបាបប្រជារាជដកវិសុទ្ធរបស់ព្រះអង្គនៅក្រុងយេរូសាឡឹមខ្លាំងណាស់ហើយគាត់បានទទួលលិខិតអនុញ្ញាតពីមហាបូជាចារមកទីនេះដើម្បីចាប់អ្នកដែលអង្វររោគព្រះនាមព្រះអង្គទៀត សុំបែរលោកអានណាស់គ្រាន់តែឮថាព្រះអង្គព្រឺគាត់ថាឲ្យទៅជួបជាមួយនឹងលោកសូលគាត់ថាអូព្រះអង្គម្នាក់ហ្នឹងទូបង្គំលឺគេឈ្មោះគាត់ហ្មងគាត់ហ្នឹងឯអ្នកដាវចាប់ចងគេហ្នឹងចាប់ចងអ្នកដែលគ្រប់ស្រឡាញ់ព្រះអង្គហ្នឹងណាប៉ុន្តែគាត់និយាយថាចេះពងមានប្រាំតូតទៅកាន់គាត់ថាអញ្ជើញទៅចោះត្បិតខ្ញុំជ្រើសរើសបរិសុទ្ធនេះដើម្បីប្រើគាត់ទៅប្រាប់ប្រជាជាតិនឹងស្ដាច់នានាព្រមទាំងប្រាប់ជនជាតិអ៊ីសរ៉ាអែលឲ្យស្គាល់ឈ្មោះខ្ញុំ ខ្ញុំនឹងបង្ហាញប្រាប់គាត់ឲ្យដឹងថាគាត់ត្រូវរងទុកលម្បាក់ជាច្រើនព្រោះតែឈ្មោះខ្ញុំក៏ទី17លោកអាឡាណាស់ក៏ស្ដាប់តាមព្រះបន្ទូប្រអងហើយក៏ចេញទៅគាត់ថាបងសូលអើយនេះបើនៅសក់ខ្មៅយើងថាអាហៀអើយបាទគាត់អត់ទៅអោហៀនហៅអេប្រូអត់ហៀនហៅប្រូមួយលោកសូលឯងបាទទៅដូចយើងហឺព្រះអងនាំខ្ញុំឲ្យមកនេះអាហៀបាទបាទបងសូលអើយ ព្រះអម្ចាស់យេស៊ូវដែលបងបានឃើញទៅតាមផ្លូវធ្វើដំណើរមកនោះព្រះអង្គຈັດខ្ញុំឲ្យមកដើមបីឲ្យបងបានលើកឃើញឡើងវិញនិងឲ្យបងបានពោពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធរំពេចនោះមានអ្វីមួយដូចជាសក្ការត្រីបានជ្រុះពីផ្នែករបស់លោកសូលលោកក៏បានលើកឃើញឡើងវិញលោកបានក្រោកឡើងទទួលពិធីជ្រមុជទឹកបន្ទាប់មកលោកបរិភោគអាហារនិងមានកម្លាំងសាជាថ្មីមកវិញ លោកអ្នកបងប្អូនអោកគ្នានៅពេលដែលព្រះអង្គធ្វើការព្រះអង្គនឹងធ្វើការហួសពីការនឹកស្មានរបស់យើងហើយព្រះអង្គនឹងជួយយើងយកយកឆ្នះឬភាពភ័យខ្លាចរបស់យើងនៅជំហានតែយើងត្រូវឈានដល់ជំរឿននេះនេះក្នុងជីវិតរបស់យើងដែរនៅក្នុងសបុកកិច្ចការជំពូកទី9ខ16ការលោកសូលបានមកដល់ក្រុងយេរូសាឡិមលោកបានចង់ចូលរួមក្នុងចំណោមពួកសិស្សតែពួកគេខ្លាចលោកទាំងអស់គ្នាប្រោះ គេពំដឹងថាលោកជាសះដែរឬក៏អត់ពេលនោះលោកបានបះក៏បានចូលមកទៅទូកហើយបាននាំទៅជួបក្រុមសាវកទាំងបានរៀបរាប់អំពីលោកសូលដែលបានឃើញប្រអម្ចាស់នៅតាមផ្លូវអំពីប្រអម្ចាស់មានព្រះបន្ទូលទៅកាន់លោកហើយបានរៀបរាប់អំពីលោកសូលដែលបានមានចិត្តអងអាចក្នុងព្រះនាមព្រះយេស៊ូវនៅក្រុងដាម៉ាសផងដែរគាត់ទៅក្រុង តាមម៉ាស់ដើម្បីចាប់អ្នកជឿប៉ុន្តែបន្ទាប់ពីគាត់ទទួលការអះចារទទួលការបាក់សម្ដីព្រះជាម្ចាស់គាត់ខ្លាយទៅជាអ្នកដែលក្លាហានជាងគេប្រកាសអំពីព្រះម្ចាស់យេស៊ូវវិញឥឡូវគាត់មកទីក្រុងយេរូសាឡិមចង់ចូលរួមជាមួយក្រុមអ្នកជឿគេគ្រាន់ឃើញគាត់គឺអត់ទុកចិត្តគាត់ខ្ញុំលឺគេឈ្មោះបូររស់ម្នាក់នេះពេលដែលលោកស្តេផានស្លាប់បូររស់ម្នាក់នេះក៏ជាប់ពាក់ពន្ធដែរអ្នកបំរើព្រះជាម្ចាស់ស្លាប់បូររស់ម្នាក់នេះក៏ជាប់ពាក់ពន្ធដែរ គ <Net -hertz> ាត <segue> ់មានលិខិតពិសេសទៀតដើម្បីតាមចាប់គេចាប់ឯងគាត់មកដល់នេះតិចជាអ្នកស៊ើបការទីដឹងគេចាប់ დამ ភ័យគេមិនហ៊ានទៅទូគាត់តែក្នុងប្រាំងពីរបានចាច់ថាលោកបាណដល់បាស់คลายទៅជាបន្ទាល់របស់លោកសូលជាអ្នកដែលប្រាប់ទៅកាន់ក្រមអ្នកដឹកនាំនៅក្នុងក្រមជំនុំនៅក្នុងក្រុងយេរូសាឡឹមអំពីអវ័យដែលព្រះអង្គបានធ្វើការអស់ចាស់នៅក្នុងជីវិតរបស់លោកសូល អម្ពីភិបអង្អាចក្លាហានដែលលោកសូលបានកែប្រែចិត្តគំនិតពុតប្រកបហើយហ៊ានចេញទៅខាងក្រៅផ្សាយដំណឹងល្អផ្ទុយពីលិខិតដែលគាត់ធ្លាប់បានទៅសុំគេដើម្បីទៅចាប់គ្រឹះបព្វសាសនាវិញលោកបានរបាសតែងជាជាមនុស្សមនុษย์ម្នាក់ដែលលើកទឹកចិត្តហើយនិងផ្តល់ឱកាសដល់អ្នកដតីផ្សេងទៀតលោកបានរបាសក៏យល់អំពីគំហោះរបស់លោកសូលកាលពីមុនតែគាត់ក៏អាចមានភ្នែកមានដួងចិត្តសំឡឹងមើលអម្ពីអ្វីដែលព្រះអង្គកំពុងតែធ្វើកិច្ចការ នៅក្នុងពេលបច្ចុប្បន្នដែរលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលយើងនៅក្នុងចំណោមបងប្អូនអ្នកជឿដទៃផ្សេងទៀតយើងត្រូវមានផ្នែកដូចលោកបាណាបាសដែលយើងអាចកレកមើលទៅកាន់បងប្អូនរួមជំនឿរបស់យើងនៅក្នុងផ្នែកផ្សេងទៀតនៅក្នុងមុខរបរផ្សេងផ្សេងទៀតនៅក្នុងការងារផ្សេងផ្សេងពីគ្នាទៀតយើងអាចមានផ្នែកមួយសម្លឹងមើលឃើញអំពីអីគេខ្លះដែលព្រះអង្គកំពុងតែប្រោសប្រាសគាត់ឲ្យធ្វើគំក្រាន់តែសម្លឹងមើលអតីតកាលរបស់គាត់ គំក្រាន់តែអគុយតែអាឡាស៊ីនៅពេលលើកលឺឈ្មោះរបស់គាត់ដោយសារគេឈ្មោះគាត់ពីមុនប៉ុន្តែមើលពីពេលបច្ចុប្បន្នតើតាព្រះអង្គកំពុងប្រាស់អីតែយើងអាចចូលរួមចំណែកអីគេខ្លះដើម្បីឲ្យคลายទៅជាព្រះពរក្នុងជីវិតរបស់បុគ្គលម្នាក់នេះ ទោះបីយើងអត់ទទួលកិត្តិនាមអីទាំងអស់ពីបកគលម្នាក់នឹងក៏ដោយលោកបានរបស់ជួយដល់លោកសូលដល់អត់បានទទួលយកកិត្តិនាមអីទាំងអស់គាត់គ្រាន់តែចង់ការពារលោកសូលហើយចង់បង្ហាញប្រាប់អ្នកដទៃផ្សេងទៀតថាមើលព្រះអង្គកំពុងប្រើប្រាស់លោកសូលធ្វើអីគេខ្លះតែប៉ុណ្្នឹងឯងតើព្រះអង្គកំពុងដឹកនាំលោកសូលទៅធ្វើអីគេខ្លះព្រះអង្គនឹងប្រើប្រាស់លោកសូលឲ្យខ្លះជាអ្នកនាំដំណឹងល្អទៅកាន់សះដីទៅកាន់ស្ដាច់នានាហើយនឹងត្រឡប់មកកាន់ជនជាតិអ៊ីសរ៉ាអែលវិញឲ្យដឹងថាព្រះអង្គ ព្រះអង្គក៏នឹងប្រាគាត់ព្រះអង្គក៏នឹងប្រាប់គាត់ថាលោកនឹងជួបទុក្ខលំបាកជាច្រើនព្រោះតែនាមខ្ញុំលោកអ្នកបងប្អូនហើយអ្នកខ្ញុំជាអ្នកដែលជឿព្រះអង្គលោកអ្នកបងប្អូនហើយខ្ញុំក៏ទទួលទុក្ខលំបាកជាច្រើនដែរក៏ទទួលការបៀតเบียนដែរនៅពេលដែលគេខំលឺយើងថាយើងជាអ្នកដែលជឿលោកព្រះសុគ្រីសអ្នកខ្លះពេបជ្រាយខំតែលឺថាអ្នកជឿលោកព្រះសុគ្រីសអ្នកខ្លះខំលឺថាព្រះអ្នកជឿលោកព្រះសុគ្រីសម៉ៃយោហ្មងថាអ្នកនឹងជាអ្នកក្នុងចុះក៏ប៉ុន្តែលោកសូលខ្ល้ายទៅជាមនុស្សម្នាក់ដែលព្រះអង្គប្រាប្រាច់ ឲ្យនាំដំណឹងល្អឲ្យសរសេរសម្បត់លើកទឹកចិត្តបងប្អូនអ្នកជឿថ្មីថ្មីដែលសម្បត់របស់គាត់ត្រូវបានគាត់ត្រាទុកហៅថាជាកាន់កូពីនៅក្នុងព្រះកម្ពីសញ្ញានថ្មីមានស្ទើរតែ50%ជាពាក្យដែលព្រះវិញ្ញាណដ៏វិសុទ្ធបណ្ដាលចិត្តគាត់ឲ្យគាត់សរសេរឲ្យផ្ដាល់ពោដល់អ្នកដតីលោកអ្នកបងប្អូននឹងអត់ដែលដឹងថាណាណាខ្លះដែលយើងអាចលើកទឹកចិត្តគាត់ឲ្យព្រះអង្គអាចប្រោសប្រាសគាត់ធ្វើអីគេខ្លះ អម្បាច់អម្បាច់ចង់បានមុខមាត់អីទេគ្រាន់តែស្មោះត្រង់ហើយធ្វើតាមព្រះអង្គហើយសាល់ព្រមានទុកឲ្យព្រះអង្គអ្នកធ្វើចោះព្រះវិញ្ញាណដ៏បិសុទ្ធជាអ្នកជួយជ្រុំជ្រែងគាត់ហើយព្រះវិញ្ញាណដ៏បិសុទ្ធជាអ្នកជួយជ្រុំជ្រែងយើងទេអាមែននៅក្នុងខធីម26ក្នុងសពកិច្ចការចម្ពុះទី11តាលបានជួបហើយពួកក៏បាននាំ ਲੋ កមកក្រុងអាន់ទិយុក ਲੋ កទាំងពីរបានរស់នៅជាមួយក្រុមជំនុំអស់រយៈពេល1ឆ្នាំហើយបានរៀនបណ្ដាជនជាច្រើន នៅក្រុងអាន់ទិយុកនោះហើយគេហៅពួកសិស្សជាលើកដំបូងថាគ្រិស្តបរិស័ទនៅទីក្រុងអាន់ទិយុកកាលណៃដែលគេហៅពួកសិស្សរបស់ព្រះអម្ចាស់ថាជាអ្នកដែលជឿលើព្រះគ្រិស្តជាអ្នកដើរតាមព្រះគ្រិស្តហើយពាក្យអ្នកដើរតាមព្រះគ្រិស្តនេះមិនមែនពាក្យដែលត្រូវបានជនជាតិយូដាជាអ្នកហៅដំបូងគេទេមិនមែនក្រុមសាវកហៅខ្លួនឯងថាជាគ្រិស្តបរិស័ទទៀតអ្នកអត់ជឿបាទអ្នកនៅខាងក្រៅដូចយើងសពថ្ងៃគេហៅថាពួកយេស៊ូវបាទ អានឹងជាគេឈ្មោះឬក៏ជាឈ្មោះដែលគេដាក់ឲ្យនៅសម័យនោះគេដាក់ឈ្មោះថាជាគ្រិស្តបព្វិស័ទអ្នកដើរតាមព្រះគ្រិស្តជាលើកដំបូងខទី27នៅគម្ពីរនេះមានពួកភៀសការីធ្វើដំណើរចុះឡើងពីក្រុងយេរូសាឡិមមកដល់ក្រុងអាន់ទិយ៉ុខក្នុងចំណោមភៀសការីទាំងនោះមានម្នាក់ឈ្មោះអាកាបុសដោយព្រះវិញ្ញាណបានបំភ្លឺគាត់ក្រោកឡើងប្រាប់ពួកអ្នកជឿឲ្យដឹងថាបន្តិចទៀត នឹងមានការទូរភឹកនៅលើផែនដីទាំងមូលទូរភឹកនោះក៏កើតមានមែនគឺនៅក្នុងរាជការព្រះចៅអត្ថរេជក្លូដ ियस ពួកសិស្សបាននាំគ្នាสมតពួកសិស្សនាំគ្នាសម្រាប់ចិត្តផ្នែកជំនួយតាមសមត្ថភាពរៀងៗខ្លួនទៅជូនបងប្អូននៅស្រុកយូដាគេក៏បានប្រមូលប្រាក់ឲ្យផ្នែកតាមលោកបាណាបាសនិងលោកសូលទៅជូនពួកព្រឹទ្ធាចារ្យ ទៅជូនអ្នកដឹកនាំនៅក្នុងក្រមចំណុំដើម្បីចាត់ចែងលោកអ្នកបងប្អូនយើងឃើញថាសកម្មភាពពួកសិស្សដែលបានកាត់ត្រាទុកនៅក្នុងសភកិច្ចការចម្ពោះទី11នេះតើយើងអាចរៀនអីគេបានខ្លះចេញពីការចាយច່າຍរបស់ខ្ញុំនេះខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនអោកគ្នាថាចេះចំណុចទី1ដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនចាំគឺឈានឈានហ៊ានឈានជើងដោយជំនឿធ្វើកិច្ចការស្របតាមការត្រាស់ហៅស្របតាមនិមិត្តស្របតាមសេចក្តីជំនឿដែលបងបណ្ដាក់នៅក្នុងជំរឿនដួងចិត្តរបស់យើង មើលកិច្ចការនៃព្រះវិញ្ញាណដល់ឫទ្ធិដឹកនាំលោកអ្នកបងប្អូនក្នុងកិច្ចការនេះឲ្យគុំផ្លេចផ្ទៀងផ្ទាត់មួយព្រះបន្ទូលព្រះអង្គផងបើខុសព្រះបន្ទូលព្រះអង្គគុំធ្វើមិនមែនមកពីព្រះមិនមែនមកពីព្រះអង្គទេបាទនេះជាអ្វីដែលលោកពុកដែលលោកប៉េត្រូសគាត់ធ្វើទីពីរដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនរៀនពីមេរៀននេះយើងត្រូវតាមមនុស្សដែលមានលក្ខណៈដូចលោកបាណាបាសជាមនុស្សដែលចេះលើកតឹកចិត្តយើងជាមនុស្សដែលជឿលើសក្តានុពលរបស់យើងមិនមែនជាមនុស្សដែលសម្លឹងមើលដែលគ្រាន់តែពាក្យអតីតកាល តែ tâm ជឿព្រះអង្គហើយយើងក៏មានកំហុសខ្លះដែរប៉ុន្តែរលមនុស្សម្នេដែរអាចមើឃើញអំពីអវ័យដែលព្រះអង្គកំពុងតែធ្វើក្នុងជីវិតរបស់យើងហើយជាមនុស្សម្នេដែលជំរុញទឹកចិត្តយើងឲ្យលើកទឹកចិត្តយើងមិនមែនមានន័យថាគាត់អត់ស្តីឲ្យទេគាត់អាចស្តីឲ្យគាត់អាចកែតម្រូវគាត់អាចទូមានគាត់អាចព្រៀនបដៅរឿងស្ដាប់ទៅយើងតែសកម្មភាពតិចក៏ប៉ុន្តែជាមនុស្សដែលចង់ឃើញសក្តានុពលរបស់ព្រះជាម្ចាស់ដាក់នៅក្នុងជីវិតរបស់យើងនោះជំរុញទឹកចិត្តយើងលើកទឹកចិត្តយើងឲ្យបន្តតទៅមុខ ជាមនុស្សដែលអាចជួយមនុស្សដូចលោកសូលឲ្យទៅមុខអាមែនយើងត្រូវការមនុស្សប្រភេទនេះនៅក្នុងជីវិតរបស់យើងឬក៏បើព្រះអង្គប្រោសប្រាសលោកអ្នកបងប្អូនឲ្យធ្វើជាមនុស្សប្រភេទនេះចូលធ្វើមនុស្សប្រភេទនេះទៅកាន់អស់អ្នកដែលនៅជុំវិញលោកអ្នកបងប្អូនអាមែនគុំបោះបងការជួបជុំរបស់លោកអ្នកបងប្អូនចាស់ឡើយដើម្បីយើងអាចទទួលលទ្ធផលល្អចេញពីមនុស្ស ដែលមានព្រះអំណោយទៀតនេះឬក៏យើងជាមនុស្សដែលអាចប្រើប្រាស់ព្រះអំណោយទៀតនេះទៅដល់អ្នកដទៃចុងក្រោយដែលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានចាំពីមេរៀននេះចូលរួសនៅជាមនុស្សដែលមានចិត្តសប្បុរសដោយលោកបាណាបាសចូលរួសនៅជាមនុស្សដែលមានចិត្តសប្បុរសដោយលោកសូលជាមនុស្សដែលមានចិត្តអង្អាចក្លាហានសម្រាប់ដំណឹងល្អជាមនុស្សដែលចូលរួមចំណែកក្នុងការរៃអង្គិសចេញពីបងប្អូនរួមជំនឿពីម៉ាក្រមទៅជួយម៉ាក្រមផ្សេងទៀត ប <Sess> ្រយោជន៍ដើម្បីនាំដំណឹងល្អឲ្យថ្លាយស្រីល្អទៅដល់ព្រះជាម្ចាស់។អាម៉ែនសូមរួមចិត្តហែអធិដ្ឋានជាមួយខ្ញុំ។បេដានៃទូបង្គំព្រះម្ចាស់ឲ្យគុណសម្អព្រះគុណទ្រង់ព្រះម្ចាស់។សម្រាប់ព្រះបន្ទូលរបស់ព្រះអង្គដែលបានកត់ត្រាទុកក្នុងការកូពីសភៅកិច្ចការចម្ពុះទី11នេះពអស់ម្ចាស់ឲ្យជួយគូនទាំងអស់គ្នាឲ្យយល់ដោយជំនឿហើយស្រោបតាមការណែនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធជួយគូនឲ្យឃើញនិមិត្តតហេតុដែលមកពីព្រះអង្គស្រោបតាមព្រះបន្ទូល អកូនទាំងអោកនេបាននៅបន្តជុបជុំគ្នាមិនបោះបង់ការជុបជុំគ្នាចោលឡើយដើម្បីឲ្យយើងអាចជួយជំរុញឲ្យលើកទឹកចិត្តគ្នាទៅវិញទៅមកក្នុងនាមជាបងប្អូនរួមជំនឿបងឲ្យសូមជួយកូនទាំងអោកនេឲ្យរួចនៅក្នុងជីវិតដែលសពរះដោយប្រជាជនដ៏វិសុទ្ធរបស់ព្រះអង្គជួយជ្រុំជ្រែងកូនទាំងអោកនេក្នុងគ្រប់ទាំងកិច្ចការដែលកូនធ្វើប្រមជ្ញាហើយកូនអធិដ្ឋានសម្រាប់កិច្ចការទាំងនេះដែលកូនពលពីកទៅកាន់ព្រះអង្គបិញៗនេះសម្រាប់បងប្អូនរបស់កូនទាំងអោកឲ្យនិងកូនផងដែរប្រមជ្ញាហើយដែលកំពុងទៅចូលរួមតាមរយៈអនឡាញទៅពេលនេះ គនអធិដ្ឋានសម្រាប់ពួកគាត់ទាំងអស់គ្នាឲ្យបានទទួលហើយគនអ្នកអរគុណនឹងយល់ស្របជាមួយគ្នាដោយទាំងពោលပြាកហើយនឹង comment នៅខាងក្រោមថា amen hallelujah សូមព្រះអម្ចាស់ប្រទានពរហើយជួបគ្នានៅសប្តាហ៍ក្រោយសិក្សាជាមួយគ្នានៅក្នុងសភាកិច្ចការជំពូកទី12